ប្រធានបទក្នុងថ្ងៃនេះគឺយើងចែកចេញទៅជា5ចំណុចធំៗអ្នកទាំងអស់គ្នាអាចមើលពីចំណុចទាំងអស់នេះបានឥឡូវគឺយើងចូលមកដល់ប្រធានបទតែម្ដងប្រធានបទរបស់យើងនៅក្នុងថ្ងៃនេះគឺ Mucocele in oral cavity ដែលមានន័យថាដុំគីសនៅខាងក្នុងមាត់របស់យើងចង់ដឹងច្បាស់ថាតើអ្វីទៅជា mucocele ដែលកើតមាននៅខាងក្នុងមាត់។ Mucocele គឺជាដុំគីសដែលស្ថិតនៅក្នុងមាត់ហើយមិនឲ្យឈឺចាប់ខ្លាំងនោះទេហើយនៅក្នុងដុំគីសនេះគឺសម្បូរទៅដោយទឹកភាគច្រើនយើងសង្កេតឃើញកើតមាននៅក្នុងមាត់បបូរមាត់ផ្នែកខាងក្រោមក្នុងថ្ពាល់ក្រោមអណ្ដាតនិងលើអញ្ចាញធ្មេញជាដើមដុំគីសនេះកើតឡើងដោយសារតែការបដកិច្ចតិចតួចនៅលើបបូរមាត់ដូចជាការខាំបបូរមាត់ជាដើមនៅពេលដែលនៅខាងក្នុងមាត់របស់យើងមានការរងរបួសគឺវាបំផ្លាញទៅដល់ក្រពេញទឹកមាត់ឬប្លុកក្រពេញទឹកមាត់នោះតែម្ដងអញ្ចឹងហើយនៅពេលដែលក្រពេញទឹកមាត់ត្រូវបានបំផ្លាញឬក៏ប្លុកជាហេតុដែលនាំឲ្យមានការលំហូរនៃទឹកមាត់ស្ទះដែលនាំឲ្យកើតដុំគីសឡើង។ Mucocele កើតនៅខាងក្នុងមាត់នេះវានឹងបាត់ទៅវិញដោយឯកឯងប៉ុន្តែដុំគីសដែលមានទំហំធំអាចបង្កឲ្យមានផលវិបាកនៅក្នុងការនិយាយទំពាលេបអាហារនិងពិបាកនៅក្នុងការដកដង្ហើមផងដែរ។ចំណុចទី2តើ mucocele មាននៅខាងក្នុងមាត់នេះកើតឡើងនៅអាយុប៉ុន្មាន?ដុំគីស mucocele ដែលកើតនៅខាងក្នុងមាត់នេះភាគច្រើនកើតឡើងទៅលើមនុស្សដែលមានអាយុក្រោម50ឆ្នាំ70%នៃករណីដែលបានកើត mucocele នេះគឺចំពោះអ្នកដែលគាត់មានអាយុនៅចន្លោះ2 3ទៅ20ឆ្នាំ។ទី3មូលហេតុដែលនាំឲ្យកើតមានដុំគីស mucocele នៅក្នុងមាត់មូលហេតុដែលនាំឲ្យកើតមានដុំគីស mucocele នៅក្នុងមាត់នេះមកពីការប៉ះទង្គិចទៅលើក្រពេញទឹកដែលយើងបានដឹងពីខាងលើមកហើយឬក៏វាមានការស្ទះនៅក្រពេញទឹកមាត់ដែលមិនអាចឲ្យទឹកមាត់នោះហូរបានទើបនាំឲ្យកើតដុំគីសនេះឡើងមូលហេតុមួយទៀតដែលយើងបានជួបញឹកញាប់នោះគឺការខាំបបោមាត់កំឡុងពេលដែលយើងកំពុងទំពាអាហារហើយក៏មានមូលហេតុផ្សេងទៀតដូចជាការរលាកយូររ៉ាំរ៉ៃយូរដែលបណ្ដាលមកពីការជក់បារីឬក៏ការប្រើប្រាស់ផលិតផលថ្នាំជក់បំពង់បង្ហូរទឹកមាត់ដែលមានសភាពស្ដើងងាយនឹងបំផ្លាញនឹងការប៉ះទង្គិចដោយសារការដាក់ intubation របស់គ្រូពេទ្យ។ទី4ការព្យាបាល mucocele។ Mucocele ដែលមាននៅខាងក្នុងមាត់នេះមិនតម្រូវឲ្យព្យាបាលនោះទេពីព្រោះវានឹងបាត់ទៅវិញដោយឯកឯងបើសិនបើដុំគីសនេះមានទំហំធំយើងអាចជ្រើសរើសការវះកាត់ការបាញ់ឡាស៊ែឬការបង្កដុំគីសនេះបានហើយនេះគឺជាចំណុចចុងក្រោយការការពារការការពារធ្វើយ៉ាងណាកុំឲ្យច្រឡំខាំបបោកមាត់ឬក៏ថ្ពាល់បើយើងជាអ្នកជក់បារីត្រូវបញ្ឈប់ជក់បារីពីព្រោះសារធាតុដែលមាននៅក្នុងបារីបង្កឲ្យកើតជា mucocele នេះលឿនបើសិនមកអ្នកកំពុងតែមានបញ្ហា mucocele ឬក៏ដុំគីសដែលមានទម្រង់ឬក៏ស្ថានភាពបែបនេះនៅក្នុងមាត់របស់អ្នកទាំងអស់គ្នាសូមអ្នកទាំងអស់គ្នាប្រញាប់ទៅជួបជាមួយទៅនឹងគ្រូពេទ្យដើម្បីពិគ្រោះយោបល់អំពីដុំគីសនេះហើយបើសិនជាអ្នកទាំងអស់គ្នាទើបតែតាមដាន Channel វីដេអូរបស់ខ្ញុំនេះទេសូមតែជួយ Subscribe ផងម្នាក់មួយទៅដើម្បីទទួលបានវីដេអូថ្មីៗទាក់ទងជាមួយទៅនឹងគន្លឹះនៃការថែទាំសុខភាពប្រចាំថ្ងៃ។នៅពេលនេះខ្ញុំសូមអរគុណសូមជម្រាបលា។